បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់តាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទប្លែកមួយទៀតហើយបាទកុំអត់ខាតពេលយូរយើងទៅទស្សនាទាំងអស់គ្នាបាទសាហាវណាស់គ្រាន់តែរឿងការងារសោះប្រពន្ធប្រចាំប្តីរហូតលបលួចកាត់ដាច់អាអូនតូចរបស់ប្តីតែម្ដងបាទចង់ដឹងថាព័ត៌មានពឹសដាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទប្រភពពីប្រទេសចិនបាទជារឿងដ៏គួរឲ្យសោកស្ដាយជាទីបំផុតដែលបរិសុទ្ធជាប្តីជនជាតិចិនម្នាក់បានត្រងរបួសប្រដាប់ភេទយ៉ាងធ្ងន់ធ្ងរនិងអាចប្រើការលែងកើតក្រោយត្រូវបានម៉ែប្រពន្ធពូកែប្រចាំខុសទំនងដោយសារតែរឿងការងារថ្មីរបស់ប្តីរហូតដល់លបលួចកាត់ផ្ដាច់អាអូនតូចតែម្ដងបាទគឺរឿងសាហាវមែនតែនបាទបុរសរងគ្រោះជាប្តីខាងលើនេះត្រូវបានគេស្គាល់ត្រឹមត្រកូលថាលីបាទរស់នៅជាមួយនឹងប្រពន្ធក្នុងទីក្រុងវែងឆេងនៅខេត្តជីងស៊ីបាទប្រទេសចិននៅក្នុងថ្ងៃកើតហេតុប្រម៉ោងប្រហែលជា 7:30 នាទីព្រឹកនៅថ្ងៃសៅរ៍សប្តាហ៍មុននេះលោកលីត្រូវបានគេរាយការណ៍ថាត្រូវបានចូលទៅដោះថ្មិញនៅក្នុងបន្ទប់ទឹកក្នុងផ្ទះទាំងអាក្រាតកាយអត់ចាក់សោទ្វារជាឱកាសរបស់នាងប្រពន្ធដែលកំពុងតែក្តៅចិត្តខឹងប្រច័ណ្ឌនឹងប្តីផងនោះក៏បានទាញកន្ត្រៃលបលួចចូលទៅពីក្រៅខ្នងស្ទុះទាញកាត់លឹងប្តីរបស់ខ្លួនបណ្ដាលឲ្យឈាមហូរជោកជន់ដើម្បីជាការបំពេញកំហឹងនិងជាការប្រមានទាំងប្តីទាំងប្តីរបស់នាងមិនបានដឹងខ្លួនមុនតតែសោះហើយក៏មិននឹកស្មានថាប្រពន្ធរបស់ខ្លួនហ៊ានធ្វើរឿងបែបនេះឡើយបាទភ្លាមៗក្រោយកើតហេតុលោកលីបានព្យាយាមយកដៃខ្ទប់និងយកក្រណាត់រុំតំបន់រងគ្រោះដើម្បីខាត់ឈាមកុំឲ្យហូររួចក៏ប្រញាល់រត់ទៅប៉ែតដោយខ្លួនឯងដើម្បីសុំជំនួយបាទតាមការឲ្យដឹងពីសំណាក់ក្រុមគ្រូប៉ែតក្រោយជួយធ្វើការវះកាត់តភ្ជាប់លឹងរបស់លោកលីរួចរាល់បាននិយាយថាលោកលីងាយនឹងរងគ្រោះថ្នាក់ឬហានិភ័យខ្លាំងបំផុតបើទោះបីជាការវះកាត់ត្រូវបានបញ្ចប់ឬនៅពេលដែលរបួសលោកជាសះស្បើយទាំងស្រុងក៏ដោយក្តីព្រោះជាក់ស្ដែងវានឹងបង្កការឈឺចាប់ឬរំខានដល់សរសៃឈាមដែលត្រូវបានតភ្ជាប់ឡើងវិញនោះមកក្នុងករណីប្រើប្រដាប់ភេទលោកលីឡើងរងមាំឬខឹងបាទឬអាចនិយាយបានថាអាអូនទូចរបស់លោកលីអាចនឹងប្រើការលេខបានហើយដាច់ដោយពុំមានសមត្ថភាពអាចរំភេតបានដូចមុនទៀតឡើយបាទគួរបញ្ជាក់ឲ្យដឹងដែរថាករណីនេះបានកើតឡើងដោយសារនាងប្រពន្ធប្រច័ណ្ឌខឹងនឹងប្តីក្រោយទទួលបានការងារថ្មីនាងប្រពន្ធក៏បានហាមឃាត់ប្តីមិនឲ្យស្និទ្ធស្នាលជាមួយស្រីមិនឲ្យនិយាយមិនថាឡើយតែទេទូរស័ព្ទប្រាប់ទេទូរស័ព្ទឆ្វេងឆ្វាយឬញឹកញាប់សម្លឹងមើលមុខស្រីស្រីដែលធ្វើការជាមួយប្តីក៏មិនបានជាដាច់ខាតបាទម្យ៉ាងដោយសារតែកើតជាការសង្ស័យថាប្តីរបស់ខ្លួនអាចនឹងលួចលាក់មានថ្មីផងនោះទើបនាងប្រពន្ធខឹងចិត្តហ៊ានធ្វើបែបនេះដាក់ប្តីខ្លួនឯងតែម្ដងទៅបាទបើទោះបីជាយ៉ាងណាក្តីពបបានឲ្យដឹងថាបច្ចុប្បន្នខាងសមត្ថកិច្ចកំពុងតែបន្តធ្វើការស៊ើបអង្កេតលើករណីនេះផងដែរបាទសម្រាប់ប្រិយមិត្តវិញតើយល់យ៉ាងណាដែរបាទសូមជួយខមមិនខាងក្រោមមកបាទជាពិសេសប្រុសប្រុសគឺបុរសហ្នឹងគឺគួរតែប្រយ័ត្នផងបាទគឺព័ត៌មាននេះគឺសាហាវមែនតើបាទគឺដោយសារប្រច័ណ្ឌណាកុំធ្វើឲ្យគេប្រច័ណ្ឌខ្លាំងពេកគឺអាចនឹងធ្វើបែបនេះគឺការធ្វើបែបនេះក៏ប្រហែលជាខាងប្រពន្ធប្រហែលជាមានការសោកស្ដាយដែរហើយទៅពេលដែលដឹងថាប្តីរបស់ខ្លួនមិនបានលក្ខមានស្រីឬក៏បាត់ពីក្រោយខ្នងដោយការកឹកនឹងកំហឹងរបស់ខ្លួនព្រោះតែកំហឹងរបស់ខ្លួនគឺធ្វើឲ្យរឿងធំបែបនេះកើតឡើងបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបើសិនជាមានព័ត៌មានអីអាប់ដេតថ្មីពីព័ត៌មាននេះបាទ Channel Server នឹងនាំមកជូននូវប្រិយមិត្តបន្តទៀតផងដែរបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា